ក្រចកខ្លាឃ្មុំសុទ្ធបងប្អូនណាទាំងកញ្ញាំទាំងរូបរាងបែបនេះតែម្ដងបាទអញ្ចឹងបងប្អូនទៅតាមដានមើលទាំងអស់គ្នាលេខទូរស័ព្ទរបស់លោកគ្រូមាន Telegram ប្រព័ន្ធ Smart 098 496 498 YouTube របស់លោកគ្រូជាអក្សរអង់គ្លេសឈ្មោះតាចតុមុខ Facebook Page របស់លោកគ្រូឈ្មោះទស្សទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិសូមបងប្អូនជួយចុច Subscribe Channel លោកគ្រូនិងចុច Like Page ម្នាក់មួយផងសូមអរគុណ បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាកញ្ចក់ប្រអប់ដៃខ្លាឃ្មុំតែម្ដងហើយលោកគ្រូបញ្ជាក់ណាបាទជាខ្លាឃ្មុំក្រៅស្រុកទេបាទអញ្ចឹងមិនមែនការបរបាញ់នៅក្នុងស្រុកយើងទេបាទក្រៅស្រុកគេមានច្បាប់នៃការបរបាញ់ឬក៏កន្លែងគេចិញ្ចឹមដោយស្របច្បាប់អញ្ចឹងណាបងប្អូនណាបាទហើយជាកញ្ចក់សុតកញ្ចក់ស៊ីនបាទមកជាប់ទាំងស្បែកទាំងរោមលក្ខណៈបែបនេះហើយប្រវែងបានវែងបងប្អូនបាទទីទៀតបងប្អូនមើលក្នុងវីដេអូនេះទៅ បាទខ្លាឃ្មុំគឺជាប្រភេទបាទសត្វអំណាចបាទសត្វមួយដែលវាសាហាវទេបងប្អូនទោះវាអត់ស៊ីសាច់មែនបាទប៉ុន្តែពេលខ្លះវាអាចប្រមាញ់សម្លាប់មនុស្សយើងបានយ៉ាងងាយស្រួលប្រអប់ដៃនេះគឺវាអាចទះអាចខ្វាច់អាចខ្ញាំការពារខ្លួនឬក៏ហែកដើមឈើបានយ៉ាងប៉ិនប្រសប់ទៅដោយប្រកបទៅដោយភាពរឹងមាំហើយខ្លាឃ្មុំបាទឃើញវាស្លូតចឹងប៉ុន្តែជាមួយខ្លាធំមួយខ្លារខិនអីគឺវាសាហាវបាទគេអត់ហ៊ានជាមួយទេ បាទអញ្ចឹងហើយកញ្ចក់ដោយឡែកបាទតម្លៃបាទតាក់ទងទៅនឹងកញ្ចក់ក្តីចកោមក្តីគឺមានតម្លៃសមរម្យធូរជាងបាទចកោមខ្លាកញ្ចក់ខ្លាធំច្រើនបងប្អូនបាទហើយកញ្ចក់នេះបានវិញបងប្អូនបាទបានដល់7ហ៊ុន8ហ៊ុនមិញណាបាទលោកគ្រូវាស់ទាំងសាច់ទាំងអីនេះទៅបាទហើយនេះលោកគ្រូថតនេះគឺមានបងប្អូនយើងគាត់ចែកជាវាទៅគោរពថែរក្សាបាទមួយមួយហើយបាទលោកគ្រូហែកបំបែកអញ្ចឹងណាបាទហើយបងប្អូនដែលមាននិស្ស័យបាទចង់បានគោរពថែរក្សាលោកគ្រូនៅសល់ខ្លះដែរ បាទអញ្ចឹងបងប្អូនយើងមុនមុនគាត់ជាវបានថាបងប្អូនយើងចង់បានមកក្រោយក្រោយបាទតាក់ទងមកទៀតមកបាទនេះស្ដែងស្ដែងបងប្អូនឃើញណាបាទមិនមែនคล้ายคล้ายអីទៀតណាបាទប៉ុន្តែបញ្ជាក់របស់ក្រៅស្រុកទេអញ្ចឹងបងប្អូនយើងរបស់ក្រៅស្រុកប្រាប់ក្រៅស្រុករបស់ក្នុងស្រុកប្រាប់ក្នុងស្រុកបាទហើយជាប់ទាំងសាច់ជាប់ទាំងរោមចេះបងប្អូនយើងយកទៅសម្អាតបន្ថែមខ្លួនឯងឬក៏បែបណាទៅយើងចង់ឃើញឲ្យបានសុទ្ធបានស៊ីនអញ្ចឹងណាបងប្អូន បាទហើយនេះវាអស់ក្លិនហើយនៅក្លិនតិចតួចបំផុតបងប្អូនណាវាស្ងួតហើយបាទអញ្ចឹងលោកគ្រូហែកបំបែកនេះវាស់ទាំងនៅសល់សាច់បន្តិចនេះបានដល់8ហ៊ុនជាងបងប្អូនណាបាទនេះគេយកមួយឲ្យសម្អាតទៅនៅសល់ប្រហែលជាប្រហែលហ៊ុនទេលោកគ្រូភ្លេចបាត់ហើយបាទអញ្ចឹងនៅសល់3កញ្ចក់ទៀតបងប្អូនណាព្រោះគេជាវយក2ហើយពេលដែលលោកគ្រូធ្វើវីដេអូនេះគឺមានអ្នកយកអស់2រួចទៅហើយបាទអញ្ចឹងនៅសល់3ទៀតបងប្អូនដែលចង់បានតាក់ទងលោកគ្រូមក បាទហើយអ្នកថ្មីថ្មីជួយចុច Subscribe Channel YouTube របស់លោកគ្រូផងហើយ Page លោកគ្រូឈ្មោះទស្សទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិបាទដូចអក្សរនៅក្នុងវីដេអូនេះចឹងបាទហើយលេខទូរស័ព្ទលោកគ្រូទាំង098ប្រព័ន្ធ Smart និង097នេះបាទសុទ្ធសឹងតែមាន Telegram ចឹងបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសតាក់ទងមកបានបាទមិនថាចង់បានចម្លាក់ភ្លុកចម្លាក់ឈើអីឆ្លាក់ឲ្យស្អាតស្អាតបងប្អូនបាទហើយជីវពាក្យសច្ចៈបាទរបស់ក្រៅស្រុកប្រាប់ក្រៅស្រុករបស់សុទ្ធប្រាប់ថាសុទ្ធរបស់ជ័ររបស់ធ្វើប្រាប់ថាជ័រធ្វើគឺពាក្យសច្ចៈតែម្ដង បាទហើយមួយនេះគាត់ជាវទៅហើយខ្ញុំគាត់ឲ្យសម្អាតរួមឲ្យគាត់តិចលោកគ្រូក៏ចាប់ផ្ដើមកាត់ហើយចាប់ផ្ដើមរោលភ្លើងអីមួយចំនួនទៅដើម្បីឲ្យស្អាតហើយគាត់ឲ្យស្រោបឲ្យគាត់ទៀតនិយាយទៅមកហើយតែម្ដងបាទមួយគ្រាប់នេះហើយមួយគ្រាប់ទៀតបងប្អូនគាត់ជាទៅគាត់ឲ្យទុករោមទៅឲ្យគាត់ឃើញនៅធម្មជាតិបាទអញ្ចឹងជាវជូនបងប្អូនផ្ញើជូនគ្រប់ខេត្តក្រុងប្រកបទៅដោយទំនុកចិត្តបងប្អូនចង់បានបាទចម្លាក់ក្តីកញ្ចក់ខ្លាចកុំខ្លាតាក់ទងលោកគ្រូបានបាទនេះបងប្អូនណាបាទនៅសល់សាច់ហ្នឹងតិចទៀតទៅជាងគាត់ឆាបស្អាតអស់ហើយបាទហើយធំស្អាតបងប្អូនធំឲ្យកោងស្រួចល្អបាទនេះសម្អាតឲ្យស្រោបជូនគាត់ណាបាទហើយផ្ញើជូនគាត់ផងដែរអរគុណច្រើនបងប្អូនចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេជូនពរបងប្អូនទាំងអស់គ្នាមានសេចក្តីសុខសុភមង្គលរកទទួលទានមានបានទាំងអស់គ្នា។